បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទវិរុនតំណាងឲ្យក្រុមហ៊ុន COBG មកធ្វើការណែនាំជាមួយនឹងផលិតផលសុខភាពបាទឈ្មោះក្រុមប្រសើរត្រីសាឡាដែលជាអ្នកឯកទេសខ្លាំងដោះស្រាយទៅលើបញ្ហាសុខភាពទាំង5មុខណាបាទទី1បញ្ហាកាពះពោះវៀនទី2សន្លាក់ទី3សរសៃទី4អាស៊ីតនិងទី5តម្រងនោមបាទសម្រាប់បងប្អូនដែលគាត់កំពុងទៅជួបអាការៈដូចជាឧស្សាហ៍ភើជូរចុកច្អល់ឬក៏ឈឺក្បាលវល់មុខរកកូនចង្អោជាដើមបាទយប់ឡើងសេះអសោះគេងមិនសូវបានសម្រាប់មិនសូវលក់ហ្នឹងហើយហ្នឹងគឺជាបញ្ហាកាពះពោះវិញណាអាចទៅមានមេរោគកាពះឬក៏រលាកកកាពះជាដើមហ្នឹងហើយសម្រាប់អ្នកដែលគាត់មានបញ្ហាលើសជាតិអាស៊ីតហើមតាមកញ្ញាំដៃជើងហើមតាមក្បាលជង្គង់បាទអាហ្នឹងគឺជាបញ្ហាលើសជាតិអាស៊ីតសម្រាប់អ្នកដែលគាត់មានបញ្ហានោមញឹកណារលាកដំណងនោមនោមមកមានក្លិនមានពពុះជាដើមគឺក្រុមប្រសើរត្រីសាឡានេះអាចជួយដោះស្រាយបានហើយមួយទៀតសម្រាប់អ្នកដែលគាត់មានបញ្ហាអីគៀបតសៃជឺតាមដោះដៃផត់ឬក៏ជឺជឿចាប់ពីចង្កេះរហូតទៅដល់កភូនជើងជាដើមហ្នឹងអាចជាបញ្ហាគេតសៃណាបាទចំពោះការប្រើប្រាស់គឺចាប់ពី3ទៅ5ថ្ងៃគឺដឹងប្រសិទ្ធភាពហើយណាបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទនៅលើនេះគឺជាលេខបញ្ញត្តិចេញពីក្រសួងសុខាភិបាលផ្ទាល់តែម្ដងណាការប្រើប្រាស់គឺដោយទំនុកចិត្តនិងសុវត្ថិភាពហើយសម្រាប់ក្រុមប្រសើរត្រីសាឡានេះមួយកំប៉ុងមាន30គ្រាប់ណាបាទអញ្ញាមបានរយៈពេល1ខែពេញចំពោះតម្លៃមួយកំប៉ុង150,000បើសិនណាជាបងប្អូនទាំងអស់គ្នាយកមួយឈុតគឺតម្លៃចុះជូនឲ្យ 20,000 និងសល់ត្រឹមតែ 28,000 ទេហើយយើងហ្វ្រីសេវាកម្មដឹកជញ្ជូន25ខែក្រុងអញ្ចឹងបើសិនណាជាបងប្អូនអ៊ំពូមីងដែលគាត់កំពុងតែមានបញ្ហាសុខភាពដែលខ្ញុំបានរៀបរាប់ខាងលើអាចទំនាក់ទំនងមកតាមលេខទូរស័ព្ទនៅខាងក្រោមទាំង3ប្រព័ន្ធបានណាអរគុណច្រើនអ៊ំពូមីងទាំងអស់គ្នាជំរាបលាបាទ